បាទក៏សូមអរគុណការគោរពនិងជម្រាបសួរប្រិយមិត្តវិលមកកាន់ឆានែលYouTube បដាល់KA យុរីកោគុណខ្មែរប្រដាល់ទីថ្ងៃនេះដែលមានវត្តមានខ្ញុំបាទខាត់ស្តង់ដាជាអ្នកអត្ថាធិប្បាយផ្ទាល់នៅក្នុងឆានែលក៏មានវត្តមានវិលត្រឡប់មកវិញដូចគ្នាហើយយើងត្រាមមិនឆ្ងាយពីវិស័យកីឡាជាតិកម្ពុជាជាពិសេសគឺវិស័យកីឡាប្រដាល់គុណខ្មែរថ្មីៗតែម្ដងដើម្បីលើកយកមកអានជម្រាបចែកជូនដល់ប្រិយមិត្តសំដាប់និងទស្សនាវីដេអូនៅក្នុងឆ
thamai thamai chiet bon top bon top ta thiet mun nang chou ta saich reung khom bat khat stang da ka doy che padal ke ek som thlai ngamno okun yang chriel chreu samrab ka kwamtro robop pok mae bong boun te leu phnaik visai kela padal khoen tha video robop padal ke ek thveu teu khoen tha mien ka kwamtro chraen pi pok mae bong boun ka doy che ka comment leuk tak chat phsaeng phsaeng hai som chou ruom rit kun abai sathapana phong khoeng chlos pa haung ta na khom nang kae samruol pa thaim tiet dambei jeung chpuoh damnao te mok ai chmuoy khnia khnom ka chuay aich ngai ban tha promote kela ko jeung ne leu propon phsap sai YouTube injeung teak tong te nang thngai ni tiet saot ke jeung mien reung teak tong te nang chan ratana prey chmat na chan ratana khoeng tha mien sa poravien ban chos teak tong te nang neak kwamtro kampuchea tha ta neak kwamtro kampuchea nang yang mich chmuoy nang chan ratana ឃើញ ថា លបី មែន តែន អា ស្រះ នេះ ក៏ កុំ ឲ្យ ខាត ពេល វេលា យូរ យើង ចូល ទៅ សាច់ រឿង សម្រាយ លំអិត និង ពឹស ស្ដារ ដូច ត ទៅ អ្នក គាំទ្រ ខ្មែរ អស់ ចាន ណាស់ វីដេអូ ចាន រតនា ផ្ទុះ ខ្លាំង ជាង គូ ដណ្ដើម ខ្សែ ក្រវ៉ាត់ ពិភព លោក នៅ លើ page 1 championship ទៅ ទៀត កីឡាករ កម្ពុជា grade A ផ្នែក ចម្បាប់ MMA ចាន រតនា នឹង ត្រូវ ប៉ះ អ្នក លេង គុន ចម្រុះ របស់ ចិន Zhou Wei នៅ ក្នុង ព្រឹត្តិការណ៍ One Championship នា ថ្ងៃ សុក្រ ទី 18 ខែ ធ្នូ នា ទឹក ដី ប្រទេស សិង្ហបុរី នៅ ក្នុង ព្រឹត្តិការណ៍ ដ៏ ធំ សម្បើម របស់ One Championship នោះ ក៏ មាន ការ ប្រកួត ដណ្ដើម ខ្សែ ក្រវ៉ាត់ រហូត ទៅ ដល់ 2 គូ ឯណោះ បាទ វាយ 2 គូ ណា ខ្សែ ក្រវ៉ាត់ គឺ រវាង កីឡាករ នង អូ កាយ៉ាន ហាដាវ របស់ ថៃ ត្រូវ ប្រកួត ការ ពារ ខ្សែ ក្រវ៉ាត់ 1 ថៃ ទម្ងន់ Bantamweight 65.8 គីឡូក្រាម ត្រូវ ទល់ ជាមួយ នឹង កីឡាករ រតលេខ PK សានឆៃ 1 ថៃ ជីម ខណៈ ដែល កីឡាករ រ៉ូម៉ែន ក្រៃ ក្លីយ៉ា ត្រូវ ប្រកួត ការ ពារ ខ្សែ ក្រវ៉ាត់ Kickboxing ទម្ងន់ Light Heavyweight នៅ ក្នុង គីឡូ 102.1 គីឡូក្រាម ទល់ ជាមួយ នឹង កីឡាករ Andrei Droga ទោះបី ជា ការ ប្រកួត រវាង កីឡាករ ចាន រតនា និង កីឡាករ ចិន Zhou Wei ត្រូវ វាយ គូ បើក ឆាក គឺ គូ ទី 1 ក៏ ពិត មែន ក៏ ប៉ុន្តែ ទូត សក ឆន្ទៈ របស់ Cell Card ចាន រតនា ហាក់ មាន សន្ទុះ គាំទ្រ ខ្លាំង ជាង គូ ដណ្ដើម ខ្សែ ក្រវ៉ាត់ ពិភព លោក របស់ One Championship ទៅ ទៀត ដែល នៅ លើ ទំព័រ Facebook Page ផ្លូវ ការ របស់ ស្ថាប័ន កម្រិត កំពូល របស់ ទ្វីប អាស៊ី One Championship ដែល ធ្វើ ឲ្យ ស្ថាប័ន លំដាប់ ពិភព លោក 1 នេះ បង្ហោះ វីដេអូ ចាន រតនា ច្រើន លើស កីឡាករ ឯ ទៀត ដែល ត្រូវ ប្រកួត នៅ ក្នុង ព្រឹត្តិការណ៍ 1 នេះ ដូច គ្នា គិត ត្រឹម រសៀល ថ្ងៃ ប្រហោះ នេះ One Championship បាន បង្ហោះ វីដេអូ ចំនួន 16 តាក់ទង ទៅ នឹង ព្រឹត្តិការណ៍ ប្រកួត ដែល ក្នុង នោះ មាន 4 វីដេអូ បង្ហាញ ពី ការ ប្រកួត របស់ ចាន រតនា អ្វី ដែល កាន់ តែ អស្ចារ្យ ទៀត នោះ គឺ ក្នុង ចំណោម វីដេអូ ទាំង 16 នោះ មាន វីដេអូ ដល់ ក្បាល ពោះ របស់ ចាន រតនា ហាក់ មាន សន្ទុះ ការ គ្រប់គ្រង លើស លប់ ដោយ មាន view ច្រើន ជាង គេ បាទ មាន view ប្រមាណ បាទ ដោយ មាន view នឹង រហូត ទៅ ដល់ 11.3 លាន ដង ក្រោយ បង្ហោះ ត្រឹម រយៈ ពេល 1 ថ្ងៃ តែ ប៉ុណ្ណោះ អូ បាទ 1.3 លាន ឥឡូវ នេះ ឡើង 1.4 លាន ចូល 1.5 លាន ទៅ ហើយ នៅ ប្រិយមិត្ត ត្រឹម តែ រយៈ ពេល 1 ថ្ងៃ ទេ ឃើញ ថា មាន ការ គ្រប់គ្រង ច្រើន មែន ទេ បាទ មាន ការ គ្រប់គ្រង ច្រើន មែន ទេ អញ្ចឹង នេះ ក៏ ជា មុខ មាត់ មួយ ថ្មី ទៀត សម្រាប់ កីឡាករ ចាន រតនា ណា សូម ទស្សនា វីដេអូ ទាំង 4 របស់ ចាន រតនា នៅ លើ playlist ព្រឹត្តិការ One Championship នៅ ក្នុង page ផ្លូវការ របស់ One តែម្ដង
អញ្ចឹងតាកតងទៅនឹងការគ្រប់គ្រងដូចខ្ញុំនិយាយអញ្ចឹងខ្ញុំសូមថ្លែងអំណរអរគុណសម្រាប់ពុកម៉ែបងប្អូនអ្នកនិយមគ្រប់គ្រងវិស័យកីឡាប្រដាល់កម្ពុជាឃើញថាចូលទៅគ្រប់គ្រងច័ន្ទរតនាលើសលុបតែម្ដងនៅក្នុង Channel ក៏ដូចជា Page ផ្លូវការរបស់ច័ន្ទរតនាឃើញថាមានការគ្រប់គ្រងណាស់មកដល់ពេលនេះសំបីតែគូខ្សែក្រវ៉ាត់យើងដឹងស្រាប់ហើយគូខ្សែក្រវ៉ាត់គឺជាគូដែលល្បីជាងគេនៅក្នុងព្រឹត្តិការណ៍ក៏ប៉ុន្តែហាក់បីដូចជាទាញយកអ្នកគ្រប់គ្រងមិនសូវបានច្រើនដូចគូវាយបើកថាក់ទេយើងគិតតែប្រប៉ុណ្ណឹងយើងយល់ហើយប្រិយមិត្តថាប្រជាប្រិយភាពច័ន្ទរតនាប្រប៉ុណ្ណាហើយប្រជាប្រិយភាពគូខ្សែក្រវ៉ាត់នឹងនៅប្រប៉ុណ្ណានេះយើងអាចកាត់យល់បានយើងអាចកាត់យល់បានដូចជាគូរវាងកីឡាករនាំអូកញ្ញាហាដាវត្រូវប្រកួតការពារខ្សែក្រវ៉ាត់នៅមួយថៃ World Championship នៅក្នុងប្រភេទទម្ងន់ Bantamweightគឺ 65.8 គីឡូក្រាមត្រូវតទល់ជាមួយនឹងកីឡាកររត់លេខ PK សានឆៃមួយថៃយីមខណៈឯកីឡាកររ៉ូម៉ែនក្រៃក្លីយ៉ាត្រូវប្រកួតការពារខ្សែក្រវ៉ាត់ Kickboxing នៅក្នុងប្រភេទទម្ងន់បាឡាយ Heavyweight គឺ 102.1 គីឡូក្រាមទល់នឹងកីឡាករអេនដ្រៃស្ត្រូកាអញ្ចឹងតាក់តងទៅនឹងការប្រកួតមិនថាគីឡូណាទេមិនថាគីឡូ Strawweight ទេយានា Strawweight គឺគីឡូរបស់កីឡាករ 3A កាយ៉ាន់ហាដាវឃើញថានៅក្លឹបកាយ៉ាន់ហាដាវណានៅក្លឹបហ្នឹងខ្សែក្បាត់វ៉ាន់ក្រប3 4គ្រឿងហើយប្រិយមិត្តណានិយាយត្រង់ទៅនៅក្នុងវិញ្ញាសា Kickboxing វិញ្ញាសាមួយថៃឃើញថាមានកីឡាករថៃក្រងខ្សែក្បាត់សឹងតែគ្រប់ប្រភេទទម្ងន់អាហ្នឹងយើងនិយាយការពិតណាសង្កត់គ្រប់ប្រភេទទម្ងន់គ្រាន់តែថាខ្សែក្បាត់នេះវាខុសព្រឹត្តិការណ៍គ្នាតែប៉ុណ្ណឹងទេតែគឺសង្កត់គ្រប់ប្រភេទទម្ងន់មែនអានឹងយើងនិយាយការប៉ិតតាំង2គីឡូ Strawweight Strawweight 2គ្រឿងបានទៅលើកីឡាករ 3A បន្ទាប់មកចូល Flyweight Flyweight គឺបានទៅលើរថថាំងបន្ទាប់មកទៀតណែ Bantamweight Bantamweight នេះបានទៅលើកីឡាករនងអូណែកាយ៉ាន់ហាដាទៀតដល់ពេលឡើងទៅដល់គីឡូ70គីឡូ70បានទៅលើផេតមរកតភិតយីងឌីអាខាដេមីគឺនេះគេបានសឹងតែគ្រប់ប្រភេទទាំងនោះអាហ្នឹងយើងនិយាយការពិតណាមិននិយាយលេងសើចទេអញ្ចឹងកីឡាករយើងប្រឹងឡើងមិនមែនថាអស់មហិច្ឆតាយើងត្រឹមតែវាយក្នុងស្រុកតែប៉ុណ្ណឹងទេដូចច័ន្ទរតនាពេលនេះក៏ទទួលបានការគ្រប់គ្រងសឹងតែលើសលប់ទៅហើយគេស្គាល់តាមរយៈការពូតដៃគ្នាគ្រប់គ្រងណែយើងគ្រប់គ្រងទៅគេណាបរទេសគេឃើញគេឲ្យតម្លៃនៅក្នុងព្រឹត្តិការណ៍ហ្នឹងមានកីឡាករប្រហែលអ្នកដែលគេផុសវីដេអូច្រើនដោយការប្រគួតរបស់ច័ន្ទរតនាគឺណាដោយសារតែសន្ទុះកែគ្រប់គ្រងអញ្ចឹងគេផុសវីដេអូតាក់ទងទៅនឹងបុគ្គលដែលល្បីនឹងយកមកណាបុគ្គលដែលល្បីនឹងយកមកអញ្ចឹងតាក់ទងទៅនឹងរឿងរ៉ាវនេះប្រិយមិត្តទាំងអស់គ្នាបើសិនជាខ្ញុំលើកទៅលើលោះត្រូវខុសដោយប្រការណាមួយក៏សូមខន្តីអភ័យទោសផងនឹងហើយតែខ្ញុំទោះយ៉ាងណាក៏នៅតែគ្រប់គ្រងកីឡាករខ្មែរយើងដែរបាទក៏នៅតែគ្រប់គ្រងកីឡាករខ្មែរយើងដែរអញ្ចឹងតាក់ទងទៅនឹងសាច់រឿងក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយបដាល់គេអេកឬក៏គុណខ្មែរបដាល់សូមជម្រាបលាបាទសិល្បៈគុណខ្មែរយើងគេដំណើរពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុណខ្មែរខ្លាំង